OK សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ទៅចូលមកកាន់ Channel នេះអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទី20យើងតទៅទៀតគឺយើងនិយាយអំពីផ្ទៃក្រឡានៃស៊ីឡាំងតើផ្ទៃក្រឡានៃស៊ីឡាំងគឺធ្វើការកណនាតាមវិធីណាយើងចូលមើលទាំងអស់គ្នាតោះ OK អ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទី20យើងតទៅទៀតគឺយើងចូលចំណុចមួយទៀតនិយាយអំពីផ្ទៃក្រឡាស៊ីឡាំងនៅក្នុងទំព័រទី138ណាបាទអញ្ចឹងកាលវីដេអូមុនយើងបានរៀនអំពីផ្ទៃក្រឡាប្រអប់រួចហើយអញ្ចឹងផ្ទៃក្រឡាប្រអប់ហ្នឹងគឺសំដៅលើផ្ទៃក្រឡាប្រឡេ8កែងឬក៏ផ្ទៃក្រឡាគូបអញ្ចឹងផ្ទៃក្រឡាវាគឺស្មើនឹងអីបាទផ្ទៃក្រឡាប្រអប់គឺស្មើនឹងផ្ទៃក្រឡាបាតបូកជាមួយនឹងផ្ទៃក្រឡាមុខខាងទាំងអស់ណាបាទហ្នឹងយើងរៀនរួចហើយកាលពីវីដេអូមុនអញ្ចឹងថ្ងៃនេះយើងនឹងធ្វើការនិយាយអំពីផ្ទៃក្រឡាស៊ីឡាំងម្ដងតើផ្ទៃក្រឡាស៊ីឡាំងគឺធ្វើការកណនាតាមវិធីណាឥឡូវយើងមើលទាំងអស់គ្នាគេថាស៊ីឡាំងមួយមានកាំ3សង់ទីម៉ែត្រណានិងកម្ពស់5សង់ទីម៉ែត្របាទនេះរូបខាងស្ដាំនេះគឺជាស៊ីឡាំងអានេះណាគឺមានបាតជារង្វង់លើក្រោមហ្នឹងណាជារង្វង់លើក្រោមហ្នឹងអញ្ចឹងរង្វង់ហ្នឹងគឺបានន័យថាកាំវាស្មើនឹង3សង់ទីម៉ែត្រដូចគ្នាណាខាងក្រោមក៏ប៉ុណ្ណឹងខាងលើក៏ប៉ុណ្ណឹងដែរនេះគឺ3សង់ទីម៉ែត្រដែរនេះនេះកាំវាណានេះបាតអញ្ចឹងគឺមានកាំ3សង់ទីម៉ែត្រហើយកម្ពស់វាគឺ5សង់ទីម៉ែត្រណាបាទអញ្ចឹងដើម្បីកណនាផ្ទៃក្រឡានៃស៊ីឡាំងហ្នឹងគឺធ្វើការពន្លាតដើម្បីឲ្យយើងយល់ណាឥឡូវយើងមើលថាបើគេពន្លាតស៊ីឡាំងទៅជាផ្ទៃរាបដូចខាងក្រោមស៊ីឡាំងមានផ្ទៃ3ផ្ទាំងដូចខាងក្រោមណាបាទឥឡូវយើងមើលតមកទៀតបាទឥឡូវយើងមើលគេថាគេពន្លាតស៊ីឡាំងហ្នឹងឲ្យទៅជាផ្ទៃរាបស្មើបានថាគេយកស៊ីឡាំងមួយហ្នឹងមកពុះទៅជាផ្ទៃរាបស្មើអញ្ចឹងគេពុះកាត់គឺទីមួយគេកាត់បាតរាងជារង្វង់នេះចេញសងខាងបាតលើបាតក្រោមចេញមកគឺបានបាត2ណានេះអានេះមួយអានេះមួយទៀតណាបានថាមានរាងជារង្វង់2ណាបាទអញ្ចឹងនេះគឺបាតបាត1បាត2បានថាបាតនោះមានលើនិងក្រោមណាអញ្ចឹងរាងជារង្វង់អញ្ចឹងគេបានបាតនឹង2ពេលគេពុះចេញមកណាបាទហើយដល់នៅអាផ្ទៃខាងនេះផ្ទៃខាងបានថាពីត្រឹមនេះដល់ត្រឹមនេះរាងវាមូលជុំវិញដែរអញ្ចឹងគេគេកាត់ចេញមកគេពលាវារៀបមកគឺបានប្រវែងនេះអញ្ចឹងអានេះជាកម្ពស់វានេះកម្ពស់វា5សង់ទីម៉ែត្រហ្នឹងគឺនៅ5សង់ទីម៉ែត្រដែរណានេះកម្ពស់វាកម្ពស់របស់ស៊ីឡាំងហ្នឹងណាហើយដល់ប្រវែងដែលគេលាមកនេះជាប្រវែងអីគេប្រវែងគេលាបណ្ដោយមកនេះនេះអាវែងស្អីគេបាទប្រវែងហ្នឹងគឺចាប់ពីកន្លែងចំណុចហ្នឹងមួយហើយគេពលារហូតមកដល់កន្លែងចំណុចហ្នឹងវិញគឺជាប្រវែងមួយជុំនៃរង្វង់ហ្នឹងណានៃរង្វង់បាតហ្នឹងអញ្ចឹងបានថាប្រវែងបណ្ដោយពីនេះមកដល់នេះហ្នឹងគឺស្មើនឹងប្រវែងមួយជុំនៃរង្វង់នៃរង្វង់បាតឬក៏រង្វង់ថាសហ្នឹងបាទអញ្ចឹងមួយជុំនៃរង្វង់បាតហ្នឹងស្មើនឹងអីរូបមន្តវាមួយជុំស្មើអីបាទមួយជុំនៃរង្វង់ហ្នឹងបានថាជាបរិមាត្រនៃរង្វង់អញ្ចឹងបរិមាត្រនៃរង្វង់ P ឬក៏ P ស្មើអីបាទស្មើនឹង2គុណនឹងផៃគុណនឹង O ណាបាទនេះគឺជារូបមន្តបរិមាត្រនៃរង្វង់បាទអញ្ចឹងយើងឃើញថាប្រវែងបណ្ដោយនៃមុខខាងស៊ីឡាំងហ្នឹងគឺស្មើនឹងប្រវែងមួយជុំនៃបាតស៊ីឡាំងឬក៏ឋានស៊ីឡាំងហ្នឹងដែលស្មើនឹង18.84សង់ទីម៉ែត្រណាគេដាក់ឲ្យយើងហើយបាទអញ្ចឹងយើងធ្វើការផ្ទៀងផ្ទាត់មើលត្រូវឯប្រវែងបណ្ដោយនៃមុខខាងហ្នឹងតែស្មើនឹងមួយជុំនៃរង្វង់បាតហ្នឹងអត់គឺ P P ស្មើនឹងអីបាទ P ស្មើនឹង2គុណនឹងផៃគុណនឹង R ដែល R គេប្រាប់ហើយគឺស្មើនឹង3សង់ទីម៉ែត្រអញ្ចឹងយើងធ្វើការគុណមកគឺយក2គុណនឹង3.14ផៃហ្នឹងហើយគុណនឹងកាំអញ្ចឹងគឺស្មើនឹង3ណាបាទអញ្ចឹងយើងធ្វើការគុណមកគឺយើងធ្វើការគុណបញ្ចូលគ្នាទាំងអស់ហ្នឹងមកណាអញ្ចឹងយើងគុណមកគឺឃើញ18.84សង់ទីម៉ែត្រដូចគ្នាណាបាទអញ្ចឹងគឺ P ហ្នឹងគឺស្មើនឹង18.84ហើយខ្នាតជាសង់ទីម៉ែត្រណាគឺជាបរិមាត្រនៃរង្វង់ឬក៏ថាសនៃបាតស៊ីឡាំងហ្នឹងតោះណាបាទអញ្ចឹងគឺមានន័យថាប្រវែងបណ្ដោយនៃរូបផ្ទៃខាងហ្នឹងគឺស្មើនឹងបរិមាត្រនៃថាសបាតរបស់ស៊ីឡាំងពេលដែលយើងលេមកឃើញប៉ុណ្ណឹងណាបាទអញ្ចឹងនៅពេលដែលយើងយកស៊ីឡាំងមួយមកពុះជ្រៀកមកយើងបានផ្ទៃវា គឺ3ណា3ផ្នែកគឺបានផ្ទៃបាតហ្នឹងរាងជាថាសហ្នឹង2ផ្នែកហើយនឹងមុខខាងរាងជាចតុកោណកែងគឺមួយផ្នែកណាបាទអញ្ចឹងគឺយើងអាចកណនាឃើញហើយថាតើផ្ទៃកាឡានៃស៊ីឡាំងធ្វើម៉េចបាទផ្ទៃកាឡានៃស៊ីឡាំងគឺរូបដែលយើងផាត់ពណ៌ខ្មៅខ្មៅហ្នឹងណាគឺបានថាបាតនេះមួយផ្ទៃកាឡាបាតនេះមួយផ្ទៃកាឡាបាតនេះមួយហើយនិងផ្ទៃកាឡាមុខខាងនេះមួយអញ្ចឹងគឺដើម្បីរកផ្ទៃកាឡានៃស៊ីឡាំងគឺស្មើនឹងអីបាទគឺស្មើនឹងផ្ទៃកាឡាបាតបានផ្ទៃកាឡាបាតទាំងពីរណាអានេះមួយអានេះមួយហើយបូកជាមួយផ្ទៃកាឡាមុខខាងទាំងអស់នេះមកតោះណាហើយចុះផ្ទៃកាឡាបាតយើងអាចរកឃើញទេបាទបាតយើងឃើញរាងជាអីបាទរាងជារង្វង់ណាអញ្ចឹងផ្ទៃកាឡារង្វង់ A ស្មើអីណា A ស្មើអីបាទស្មើនឹងផៃ R ការ៉េណាឬក៏ផៃ R គុណនឹង R នេះគឺផ្ទៃកាឡានៃរង្វង់បាទអញ្ចឹងផ្ទៃកាឡានៃរង្វង់មួយស្មើប៉ុណ្ណឹងចុះដល់ផ្ទៃកាឡានៃរង្វង់បាត2បាទយើងគុណនឹង2មកឃើញហើយណាបាទអញ្ចឹងផ្ទៃកាឡាបាតយើងរកតាមនឹងឃើញតោះណាគឺដល់ផ្ទៃកាឡាមុខខាងនេះបាទផ្ទៃកាឡាមុខខាងយើងមើលរាងជាអីបាទគឺរឿងជាចតុកោណកែងណាដែលមានបណ្ដោយវាគឺស្មើនឹងបរិមាត្រនៃរង្វង់គឺស្មើនឹង18.84សង់ទីម៉ែត្របាទហើយដល់ទៅតឹងវាគឺស្មើនឹងកម្ពស់របស់ស៊ីឡាំងហ្នឹងគឺស្មើនឹង5សង់ទីម៉ែត្រណាតោះនេះបាទអញ្ចឹងគឺដើម្បីរកផ្ទៃកាឡាចតុកោណកែងស្មើនឹងបណ្ដោយគុណទៅតឹងមកយើងយើងនឹងឃើញហើយបាទអញ្ចឹងនៅពេលដែលយើងឃើញផ្ទៃកាឡាទាំង3ផ្ទាំងហ្នឹងមកយើងបូកបញ្ចូលគ្នាទាំងអស់មកគឺបានជាផ្ទៃកាឡារបស់ស៊ីឡាំងទាំងមូលហើយតោះនេះបាទអញ្ចឹងនេះគឺជារបៀបកណនាផ្ទៃកាឡានៃស៊ីឡាំងណាOK ឥឡូវយើងនឹងមើលគេបញ្យល់យើងបាទអញ្ចឹងយើងមើលគឺថាបើគេពន្លាតស៊ីឡាំងទៅជាផ្ទៃរាបដូចរូបខាងក្រោមស៊ីឡាំងមាន3ផ្ទាំងដូចរូបណាបានថាមាន3ផ្ទាំងដែលខ្ញុំបញ្យល់មិញហ្នឹងអញ្ចឹងផ្ទៃកាឡាសរុបនៃផ្ទៃកាឡាបាតបូកនឹងផ្ទៃកាឡាមុខខាងបាទអញ្ចឹងបានថាផ្ទៃកាឡាសរុបរបស់ស៊ីឡាំងហ្នឹងស្មើនឹងផ្ទៃកាឡាបាតបូកនឹងផ្ទៃកាឡាមុខខាងណាបាទអញ្ចឹងយើងមើលគេប្រាប់ហើយគេថាមុខខាងជាចតុកោណកែងដែលមានជ្រុងបណ្ដោយហ្នឹង18.84សង់ទីម៉ែត្រដែលជាបរិមាត្រនៃរង្វង់ហើយទៅតឹងស្មើនឹង5សង់ទីម៉ែត្រជាកម្ពស់របស់អឺស៊ីឡាំងហ្នឹងដល់ណាបាទហើយមួយទៀតគឺផ្ទៃកាឡាបាតទាំងពីរហ្នឹងគឺជារង្វង់ឬក៏ជាថាសណាដែលមានកាំស្មើនឹង3សង់ទីម៉ែត្រអញ្ចឹងយើងយើងអាចរកផ្ទៃកាឡាមួយមួយឃើញទេបាទយើងរកឃើញណាតាមរូបមន្តដែលខ្ញុំបញ្យល់មិញហ្នឹង OK ឥឡូវយើងមើលតទៀតបាទឥឡូវយើងមើលគឺថាចំណុចទី1ដាក់ផ្ទៃកាឡាចតុកោណកែងណាបាទផ្ទៃកាឡាចតុកោណកែងគឺផ្ទៃកាឡាមុខខាងហ្នឹងណាចតុកោណកែងដែលមានបណ្ដោយ18.84ហ្នឹងហើយទទឹង5សង់ទីម៉ែត្រហ្នឹងបាទអញ្ចឹងគឺផ្ទៃកាឡាចតុកោណកែងស្មើនឹង18.84គុណនឹង5ណាបាទយើងធ្វើការគុណបញ្ចូលគ្នាមកឃើញ94.2សង់ទីម៉ែត្រការ៉េណាផ្ទៃកាឡាយើងគិតជាសង់ទីម៉ែត្រលើកជាការ៉េបាទຂະຫນាតផ្ទៃកាឡាគិតជាសង់ទីម៉ែត្រការ៉េណាដោយសារជ្រុងវាគិតជាសង់ទីម៉ែត្រដល់ណាបាទហើយបន្តទៀតគេថាផ្ទៃកាឡាថាសឬក៏ផ្ទៃកាឡាបាតហ្នឹងស្មើនឹង2គុណនឹង3.14គុណនឹង3គុណនឹង3ណាបាទអញ្ចឹងផ្ទៃកាឡាថាសហ្នឹងគឺយើងដឹងហើយស្មើនឹងអីគឺ A ស្មើនឹងផៃ R ការ៉េណាឬក៏ស្មើនឹងផៃគុណនឹង R គុណនឹង R ពីរដងចេះដល់ណាបាទហ្នឹងគឺរូបមន្តផ្ទៃកាឡាថាសឬផ្ទៃកាឡារង្វង់អញ្ចឹងយើងមើលផ្ទៃកាឡាថាសគេមាន2ណាមាន2អញ្ចឹងគេដាក់2គុណតែម្ដងដើម្បីកុំឲ្យពិបាកធ្វើច្រើនដងអញ្ចឹងគុណនឹងផៃផៃស្មើនឹង3.14ជាទូទៅណាបើគេអត់ប្រាប់គឺយើងដាក់3.14បើគេប្រាប់ស្មើប្រហែលគឺយើងដាក់ប៉ុណ្ណឹងមកតោះណាហើយគុណនឹង R គុណនឹង R ឃើញទេបាទព្រោះ R ស្មើនឹងអឺ3សង់ទីម៉ែត្រណាកម្មរបស់ថាសឬក៏រង្វង់ហ្នឹងអញ្ចឹងយើងធ្វើការគុណបញ្ចូលគ្នាមកយក2គុណនឹង3គុណនឹង3ឃើញប៉ុន្មានគុណនឹង3.14មកអញ្ចឹងគុណមកឃើញ56.52សង់ទីម៉ែត្រការ៉េបាទអញ្ចឹងនេះគឺជាផ្ទៃកាឡាថាសឬក៏បាតទាំងពីរនៃអឺស៊ីឡាំងហ្នឹងឬបាតលើហើយបាតក្រោមណាតោះណាបាទអញ្ចឹងបន្ទាប់ពីយើងរកផ្ទៃកាឡាមុខខាងហើយនឹងផ្ទៃកាឡាបាតឃើញហើយយើងធ្វើការកណនាផ្ទៃកាឡាស៊ីឡាំងហ្នឹងមកគឺផ្ទៃកាឡាស៊ីឡាំងទាំងមូលហ្នឹងស្មើនឹងផ្ទៃកាឡាមុខខាងបូកជាមួយនឹងផ្ទៃកាឡាបាតឬក៏ផ្ទៃកាឡាថាសហ្នឹងមកអញ្ចឹងបូកបញ្ចូលគ្នាមកឃើញ150.72សង់ទីម៉ែត្រការ៉េណា បាទអញ្ចឹងនេះគឺជាផ្ទៃកាឡាស៊ីឡាំងទាំងមូលឬក៏ស៊ីឡាំងទាំងអស់ហ្នឹងគឺឃើញប៉ុណ្ណឹងតោះនេះបាទអញ្ចឹងនេះគឺជារបៀបកណនាផ្ទៃកាឡានៃស៊ីឡាំងគឺយើងធ្វើការកណនាតាមវិធីហ្នឹងគឺស្មើនឹងផ្ទៃកាឡាអឺបាតទាំងអស់បូកជាមួយនឹងផ្ទៃកាឡាមកខាងណាតោះនេះអ្នកនរគ្នាOK អញ្ចឹងយើងមើលគេមានរូបមន្តទូទៅមួយបាទអញ្ចឹងនេះគឺជារូបមន្តទូទៅតាក់ទងជាមួយនឹងការកណនាផ្ទៃកាឡានៃស៊ីឡាំងណាបាទអញ្ចឹងគេថាផ្ទៃកាឡាស៊ីឡាំងស្មើនឹងផ្ទៃកាឡាបាតបូកជាមួយផ្ទៃកាឡាមកខាងណាតោះនេះអ្នកនរគ្នាបាទអញ្ចឹងនេះគឺជារបៀបកណនាផ្ទៃកាឡានៃស៊ីឡាំងណាគឺស្មើនឹងផ្ទៃកាឡាបាតបូកជាមួយនឹងផ្ទៃកាឡាមកខាងអញ្ចឹងគឺវាដូចជាមួយនឹងផ្ទៃកាឡាប្រអប់ដែរគឺផ្ទៃកាឡាប្រអប់ក៏ស្មើនឹងផ្ទៃកាឡាបាតបូកជាមួយផ្ទៃកាឡាមកខាងដូចគ្នាណាតែគ្រាន់តែបាតរបស់វារាងផ្សេងគ្នាហើយមុខខាងរបស់វាក៏ផ្សេងគ្នាដែរតោះនេះអ្នកនរគ្នាOK អញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់បានណាតាក់ទងជាមួយនឹងរូបមន្តដើម្បីកណនាផ្ទៃកាឡានៃស៊ីឡាំងហ្នឹង OK អញ្ចឹងដោយសារពេលវេលាយើងខ្លីខ្ញុំសូម slash ប៉ុណ្ណេះសិនវីដេអូនេះហើយខ្ញុំនឹងបន្តបកស្រាយលំហាត់ដែលតាក់ទងជាមួយនឹងផ្ទៃកាឡាស៊ីឡាំងហ្នឹងនៅវីដេអូក្រោយទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាមើលមកបើសិនជាចំណុចណាមិនទាន់អាច comment សួរខាងក្រោមហើយកុំភ្លេចជួយ like share វីដេអូនេះផងដើម្បីមិត្តភ័ក្តិយើងដទៃទៀតក៏បានទស្សនាដែរហើយចំពោះអ្នកមកក្រោយដែលពុំទាន់បាន subscribe លើ channel នេះកុំភ្លេចចុចលើ subscribe ផងហើយចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗដែលខ្ញុំនឹងធ្វើជាបន្តទៀតបាទសូមអរគុណ។